ជាអ្វីពេលខ្លះនៅតែឆ្ងល់ដូចសួរទៅខ្យល់គ្មានអ្នកណាឆ្លើយបាននឹងត្រឹមពេលនេះមានមនុស្សពិសេសម្នាក់ក្បែរប្រាណប្រកែកមិនបានថានេះជារឿងនិស្ស័យជាអ្វីជារឿងពិបាកនឹងបកស្រាយដឹងត្រឹមរីករាយពេលយើងនៅក្បែរគ្នាព្រោះនៅក្នុងលោកនេះមានមនុស្សច្រើនណាស់ឥតកណនាប៉ុន្តែក្តីស្នេហាគឺត្រូវការតែម្នាក់ប៉ុណ្ណឹងទោះជាយ៉ាងណានៅតែគ្មានអ្នកណាល្អជាងបងស្រឡាញ់បងរាប់រយពាន់ដងច្រើនជាងអ្នកចាទាំងអស់ទោះជាបងគ្មានទ្រព្យសម្បត្តិតែបងមានស្នេហ៍ស្មោះចង់ធ្វើជាមនុស្សរបស់បងរហូតទោះជាយ៉ាងណានៅតែគ្មានអ្នកណាល្អជាងសង្សារខ្ញុំមិនសមអ្វីទេគ្រាន់តែចង់បានស្នេហ៍ស្មោះរៀងរហូតអាចរួមសុខទុក្ខជាមួយបងកាន់តែបងដើរឆ្លងវាលវត្តទៅសង្សារជាអ្វីពេលខ្លះនៅតែឆ្ងល់ដូចសួរទៅខ្យល់គ្មានអ្នកណាឆ្លើយបាននឹងត្រឹមពេលនេះមានមនុស្សពិសេសម្នាក់ក្បែរប្រាណប្រកែកមិនបានថានេះជារឿងនិស្ស័យជាអ្វីជារឿងពិបាកនឹងបកស្រាយដឹងត្រឹមរីករាយពេលយើងនៅក្បែរគ្នាព្រោះនៅក្នុងលោកនេះមានមនុស្សច្រើនណាស់ឥតកណនាប៉ុន្តែក្តីស្នេហាគឺត្រូវការតែម្នាក់ប៉ុណ្ណឹងទោះជាយ៉ាងណានៅតែគ្មានអ្នកណាល្អជាងបងស្រឡាញ់បងរាប់រយពាន់ដងច្រើនជាងអ្នកចាទាំងអស់ទោះជាបងគ្មានទ្រព្យសម្បត្តិតែបងមានស្នេហ៍ស្មោះចង់ធ្វើជាមនុស្សរបស់បងរហូតទោះជាយ៉ាងណានៅតែគ្មានអ្នកណាល្អជាងសង្សារខ្ញុំមិនសមអ្វីទេគ្រាន់តែចង់បានស្នេហ៍ស្មោះរៀងរហូតអាចរួមសុខទុក្ខជាមួយបងកាន់តែបងដើរឆ្លងវាលវត្តទៅសង្សារទោះជាយ៉ាងណានៅតែគ្មានអ្នកណាល្អជាងបងស្រឡាញ់បងរាប់រយពាន់ដងច្រើនជាងអ្នកណាទាំងអស់ទោះជាបងគ្មានទ្រព្យសម្បត្តិតែបងមានស្នេហ៍ស្មោះចង់ធ្វើជាមនុស្សរបស់បងរហូតទោះជាយ៉ាងណានៅតែគ្មានអ្នកណាល្អជាងបងស្រឡាញ់បងរាប់រយពាន់ដងច្រើនជាងអ្នកចាទាំងអស់ទោះជាបងគ្មានទ្រព្យសម្បត្តិតែបងមានស្នេហ៍ស្មោះចង់ធ្វើជាមនុស្សរបស់បងរហូតទោះជាយ៉ាងណានៅតែគ្មានអ្នកណាល្អជាងសង្សារខ្ញុំមិនសមអ្វីទេគ្រាន់តែចង់បានស្នេហ៍ស្មោះរៀងរហូតអាចរួមសុខទុក្ខជាមួយបងកាន់តែបងដើរឆ្លងវាលវត្តទៅសង្សារអាចរួមសុខទុក្ខជាមួយបងកាន់តែបងដើរឆ្លងវាលវត្តទៅសង្សារ